បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាក្តៅក្តៅអ្នកធ្លាប់ប៉ះពាល់និងពាក់ព័ន្ធជាមួយលោកស្រីឆែមសូលីតានិងលោកតាំង 7up ឆាប់មកធ្វើតេស្តជំងឺ COVID-19 ជាបន្ទាន់បាទមុនចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចជួយ Like បាទ Subscribe និង Share និងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទក្រសួងសុខាភិបាលនៅរសៀលថ្ងៃទី5ខែធ្នូឆ្នាំ2020នេះបានប្រកាសអ្នកដែលពាក់ព័ន្ធជាមួយលោកស្រីឆែមសូលីតាកូនស្រីលោកឆែមសាវុតនិងលោកតាំង 7up ដែលជាអ្នកចម្លងជំងឺ COVID-19ចូលសហគមន៍ដំបងគេមកធ្វើតេស្តជាបន្ទាន់បើទោះបីគ្មានចេញរោគសញ្ញាអ្វីក៏ដោយសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលដែលបានបណ្ដាញព័ត៌មានប្រញូទទួលបានមានការអះអាងថាអ្នកទាំងឡាយណាដែលប៉ះពាល់ជាមួយលោកស្រីឆែមសូនីតានិងលោកតាំង 7up គិតចាប់ពីថ្ងៃទី14ខែតុលាឆ្នាំថ្ងៃទី14ខែតុលាដល់ថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2020ទោះជាមិនចេញរោគសញ្ញាអ្វីក៏ដោយត្រូវមកធ្វើតេស្តដោយយកវត្ថុសំណាក់និងពិនិត្យឈាមទៅតាមមន្ទីរពេទ្យខេត្តដែលលោកអ្នកស្នាក់នៅក្រសួងសុខាភិបាលបានសង្កត់ធ្ងន់ទៀតថាកាលដែលក្រសួងតម្រូវឲ្យធ្វើបែបនេះគឺដើម្បីទប់ស្កាត់ការចម្លងក្នុងសហគមន៍ត្រង់ទ្រីធំគណៈបុគ្គលទាំងពីររូបខាងលើបានឆ្លងបន្តពីករណីនាំជំងឺ COVID-19 ពីក្រៅប្រទេសគួរជម្រាបថាក្រសួងសុខាភិបាលបានប្រកាសថាបុគ្គលពីរនាក់គឺស្ត្រីឈ្មោះឆែមសូលីតាអាយុ30ឆ្នាំនិងបុរសឈ្មោះតាំង 7up អាយុ42ឆ្នាំអាចឆ្លងវីរុស COVID-19 មុនគេនឹងជាករណីជាសះស្បើយក្រោយការបង្កមេរោគនឹងដែលអាចជាប្រភពទី1នៃការចម្លងសម្រាប់ព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាពីករណីនាំចូលមកកម្ពុជាក្នុងកំឡុងខែតុលាឆ្នាំ2020គិតត្រឹមម៉ោង 7:00 ថ្ងៃទី5ខែធ្នូឆ្នាំ2020នៅកម្ពុជាមានអ្នកឆ្លង COVID-19 ចំនួនសរុប345នាក់ស្ត្រី80នាក់និងបុរស265នាក់ក្នុងនោះចំនួនអ្នកព្យាបាលជាសះស្បើយសរុបទូទាំងប្រទេសមានចំនួន305នាក់និងអ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យខ្មែរសូវៀតរាជធានីភ្នំពេញចំនួន34នាក់និងអ្នកសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចក្រអង្រែរាជធានីភ្នំពេញចំនួន6នាក់បាទឥឡូវនេះក្រសួងសុខាភិបាលបានធ្វើសេចក្តីប្រកាសចំពោះបងប្អូនណាដែលបានប៉ះពាល់ដូចខ្ញុំបានរៀបរាប់ថាបាទសូមទៅធ្វើតេស្តដើម្បីរកCOVID-19បាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននូវព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា